Cái cây này bây giờ thơm mình tên bạn tùm con rốt đá tờ bằng buôn khai mình nó xin chấm dạp bây bàm khai bây giờ thơm này bạn chấm điệp xua bục mai bóng bộ ôn tương ọc nha ngày nít nhằm miền video mũi cứ tựa tôn ẩm bí ca trên chấm trái cây đà bóng bộ cả sẽ có chế chân chết thái đà ruột nâu khát xô rãnh còn miền bọt bí sọt nông ca trên chấm trái cây ọc dạp bằng bộ cho nam bạn hai hôn là hai đại con ជ្រើសរើសពូជត្រីក្រាញ់មកចិញ្ចឹមនេះគឺដោយសារគាត់មើលឃើញថាទីផ្សារត្រីក្រាញ់គឺវាមានទីផ្សារល្អងាយស្រួលលក់ចេញបាទឥឡូវយើងមកមើលត្រីក្រាញ់មួយនៅលើអញ្ជើញដែលគាត់បានដាក់លើអញ្ជើញបាទមើលក្បាលហ្នឹងមានទម្ងន់រហូតដល់ទៅ 9 ខែមែនទេបងប្អូនពិតជាមិនគួរឲ្យជឿតែរយៈពេល 5 ខែបាទគឺធំមែនទេពូជត្រីក្រាញ់ហ្នឹងបាទហើយត្រីក្រាញ់នេះទីផ្សារនៅស្រុកគាត់គឺ 1 กิโลบาทสบาทบาทมือกิโลบาทสบาทมาโยดอลกสิทานบอกก่อนบาทให้นี่เกิดจับออยเกมือบอกโอนบาทให้กอดกับบานเรียบรอบอัมปีกาจึงจำบอกกอดจะจูนปุ่มมาบอกโอนสนามคลาคลาได้บาทเตะตูนังกาจึงจำตรีกลายนี้ก็ท่ากาจึงจำบอกกอดคือเงี้ยเงี้ยที่มุ้ยคือเมียนสระเมียนตึกครบครวน សម្រាប់ចិញ្ចឹមបាទហើយចំពោះរបៀបនៃការដល់ចំណៃដល់ត្រីក្រាញ់ហ្នឹងគាត់បានរៀបរាប់ថាបើវានៅទូចទូចគឺយើងដាក់ចំណៃឲ្យវាស៊ីមួយថ្ងៃពីរដងព្រឹកម្ដងល្ងាចម្ដងហើយចំពោះចំណៃគឺគាត់យកឲ្យចំណៃដែលដាក់ឲ្យកូនកែស៊ីបាទអញ្ចឹងដាក់ឲ្យវាស៊ីប្រហែលជាមួយខែទៅរហូតដល់ទៅ 3-4 ខែ គឺគាត់ឈប់ដាក់មួយថ្ងៃពីរដងហើយបងប្អូនគាត់ដាក់ត្រឹមតែមួយថ្ងៃម្ដងដាក់ពេលព្រឹកពេលវាមានអាយុកាលរហូតដល់ដល់3ទៅដល់ជិត4ខែគាត់ដាក់តែមួយថ្ងៃម្ដងទេហើយគាត់ក៏បានបញ្ជាក់ថាគាត់យកអាទឹកដែលគេដាក់ត្រីប្លាធូណាទឹកដែលគេដាក់ត្រីប្លាធូនៅតាមផ្សារនោះដែលគេដាក់ចំណាំដាក់ត្រីប្លាធូក្នុងចានដែកឲ្យលក់អញ្ចឹងគាត់យកអាទឹកនឹងមកដើម្បីត្រង់យកទៅទឹកវាដើម្បីយកមកលាយជាមួយនឹងចំណីចំណីសត្វចំណីត្រីរបស់គាត់ហើយក៏បានយកវាស៊ីគាត់ថាទឹកហ្នឹងវាមានប្រូតេអ៊ីនល្អបាទវាមានប្រូតេអ៊ីនដែលធ្វើឲ្យត្រីក្រាញ់ស៊ីហើយឆាប់ធំលឿនល្អបាទហើយមួយទៀតគឺគាត់ថាបើយើងចិញ្ចឹមនៅខែត្រជាខែវស្សាខែភ្លៀងហ្នឹងគឺត្រីវា ធំធាត់លឿនមានភ្លៀងមិនអីគឺវារត់ទៅធំលឿនគាត់បាននិយាយណាបាទហើយចំណីក៏វាមិនសូវចោះដែរដល់ពេលយើងចាំខែត្រជាប៉ុន្តែសម្រាប់បងប្អូនដែលគាត់ចិញ្ចឹមបែបជាជីវកម្មមកគាត់ខែកដៅក៏ចិញ្ចឹមខែណាភាសាក៏ចិញ្ចឹមបានដែរបាទហ្នឹងគឺសម្រាប់បងប្អូនដែលគាត់ចិញ្ចឹមបែបអាជីពចំពោះការចិញ្ចឹមត្រីក្រាញ់នេះអាយុកាលនៃការចាប់លក់គឺ គាត់បានបញ្ជាក់ថាយើងមិនកំណត់ទេស្រេចលើតែទីផ្សារដែលមានតម្រូវការឈ្មួញគេចង់បានត្រីធំធំគឺយើងទុករយៈពេលរហូតដល់ 5 ខែទៅ 6 ខែវារត់ទៅធំអញ្ចឹងណាបាទប៉ុន្តែសម្រាប់ឈ្មួញខ្លះគាត់មានតម្រូវការមិនសូវជាចង់បានធំធំពេកយើងអាចចាប់ចន្លោះពី 4 ខែឬក៏ 3 ខែកន្លះអីគឺអាចចាប់បានដែរប្រមូលចាប់បានបាទអាហ្នឹងគឺ ទៅតាមទីផ្សារដែលគេត្រូវការអញ្ចឹងណាបងប្អូនគាត់បានបញ្ជាក់អញ្ចឹងហើយតែក្រៃនេះគឺមានទីផ្សារល្អគាត់ងាយស្រួលលក់មិនរងាយគាត់មានលក់អីគេមិនគ្រប់ផងបាទគាត់ចិញ្ចឹមសឹងតែមិនទាន់ណាគាត់ថាទីផ្សារល្អមែនទែនបាទសរុបសេចក្តីមកគាត់បានបញ្ជាក់ថាប្រសិនណាបើយើងចង់ចិញ្ចឹមទីមួយគឺយើងត្រូវមានស្រះមានទឹកបាទទី2គឺយើងមាន ចំណៃទី3គឺយើងជ្រើសរើសពូជដែលត្រឹមត្រូវបាទហើយទី4គឺការយកចិត្តទុកដាក់ទៅលើការផ្ដល់ចំណៃបាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងទទួលបានចំណេះដឹងខ្លះៗអំពីការចិញ្ចឹមត្រីក្រាញ់នេះបាទហើយជាចុងក្រោយបើសិនជាមានកំហុសខុសឆ្គងក្នុងការអធិប្បាយឬក៏បកស្រាយត្រង់ចំណុចណាមិនល្អ សូមអធិស្ឋានអភ័យទោសពីពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមជូនពរពុកម៉ែបងប្អូនរកស៊ីទទួលទានមានបានគ្រប់គ្រប់គ្នាអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ